នៅថ្ងៃអង្គារសប្តាហ៍នេះប្រទេសអូស្ត្រាលីក្រុងចេញច្បាប់ថ្មីហាម5កុមារអាយុក្រោម16ឆ្នាំពីការប្រើប្រាស់បណ្ដាញផ្សព្វផ្សាយសង្គមដើម្បីការពារកុមារពីផលប៉ះពាល់អវិជ្ជមាននៃបណ្ដាញសង្គមនិងលើកទឹកចិត្តឲ្យពួកគេចូលរួមក្នុងសកម្មភាពក្រៅផ្ទះបន្ថែមទៀតជាពិសេសកីឡាប្រទេសអូស្ត្រាលីបានប្រកាសនៅថ្ងៃអង្គារសប្តាហ៍នេះថារដ្ឋាភិបាលក្រុងដាក់ចេញច្បាប់ថ្មីនៅឆ្នាំនេះដើម្បីហាមឃាត់កុមារពីការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមជាមួយនឹងដែនកំណត់អាយុអបបរមាដែលបានស្នើឡើងអាចឈានដល់11ឆ្នាំការប្រកាសនេះធ្វើឡើងដោយនាយករដ្ឋមន្ត្រីលោក Anthony Albanese ដែលបានសង្កត់ធ្ងន់លើដំណើរការដើម្បីការពារកុមារពីផលប៉ះពាល់អវិជ្ជមាននៃបណ្ដាញសង្គមនិងលើកទឹកចិត្តឲ្យពួកគេចូលរួមក្នុងសកម្មភាពក្រៅផ្ទះបន្ថែមជាពិសេសកីឡាលោក Albanese បានលើកឡើងថាបច្ចុប្បន្ននេះរដ្ឋាភិបាលសហព័ន្ធបាននឹងកំពុងដាក់មូលដ្ឋានគ្រឹះសម្រាប់រឹតបន្តឹងអាយុទាំងនេះហើយក្រុងនឹងចាប់ផ្ដើមធ្វើការសាកល្បងនៃបច្ចេកវិទ្យាផ្ទៀងផ្ទាត់អាយុក្នុងរយៈពេលប្រមាណខែខាងមុខលោក Albanese បានប្រាប់ទូរទស្សន៍ ABC ថាខ្ញុំចង់ឃើញក្មេងៗបិទឧបករណ៍របស់ពួកគេហើយចូលទៅកាន់វាលស្មៅអាងហែលទឹកនិងទីលាននឹងទីលានវីកុនបាល់យើងចង់ឲ្យពួកគេទទួលបានបទពិសោធន៍ពិតពិតជាមួយមនុស្សពិតពីព្រោះយើងដឹងថាប្រព័ន្ធផ្សព្វផ្សាយសង្គមបង្កគ្រោះថ្នាក់ដល់សង្គមនៅក្នុងសេចក្តីថ្លែងការណ៍នេះលោកមិនបានគូបញ្ជាក់ពីអាយុជាក់លាក់ដែលត្រូវកំណត់នោះទេប៉ុន្តែលោកបានបង្ហើបថាកំពុងតែពិចារណាអាយុចន្លោះ14ទៅ16ឆ្នាំការប្រកាសនេះត្រូវបានធ្វើឡើងបន្ទាប់ពីនាយកតកអ៊ី Safety របស់អូស្ត្រាលីកាលពីខែកក្កដាបានស្នើឲ្យក្រុមហ៊ុនអ៊ីនធឺណិតជាច្រើនបង្កើតលេខកូដសុវត្ថិភាពដែលអាចបញ្ឈប់កុមារពីការមើលឃើញរូបភាពអាភាសនិងសម្ភារៈមិនសមរម្យផ្សេងទៀតមិនត្រឹមតែប្រទេសអូស្ត្រាលីនោះទេគឺមានប្រទេសជាច្រើនទៀតជុំវិញពិភពលោកបាននឹងកំពុងព្យាយាមរឹតបន្តឹងការប្រើប្រាស់បណ្ដាញសង្គមរបស់អនីតិជនប៉ុន្តែស្ទើរតែបានលើកឡើងដូចគ្នាតែតោងទៅនឹងបញ្ហាប្រឈមផ្នែកច្បាប់និងបច្ចេកវិទ្យាជាពិសេសបណ្ដាញឯកជនដែលខ្លាំងបន្លំទីតាំងបានរារាំងកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលទន្ទឹមគ្នានេះលោកអាបេនីបានគូបញ្ជាក់ថានេះគឺជាបញ្ហាសកលដែលរដ្ឋាភិបាលជុំវិញពិភពលោកកំពុងព្យាយាមដោះស្រាយយើងដឹងថាវាមិនសាមញ្ញហើយវាមិនងាយស្រួលនោះទេបើមិនដូច្នោះរដ្ឋាភិបាលធ្វើវាជាយូរមកហើយគាត់ជំរាបថាច្បាប់ថ្មីនេះត្រូវបានគេរំពឹងថានឹងត្រូវបានដាក់ឲ្យប្រើនៅមុនការបោះឆ្នោតសហព័ន្ធអូស្ត្រាលីពលគឺអាចអំឡុងពាក់កណ្ដាលឆ្នាំ2025ខាងមុខនេះ